ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំសាវឌីមកពីអង្គភាពសារព័ត៌មានខ្ញុំញញឹមដែលហៅកាត់ថា B ស្មៃហត់ញូ ហើយនេះឡើងស្តុកមែនបង អូយអត់ទេ មានរបបពិសេសកល អូស្មាឡើងស្តុក បងមានបញ្ហាបងដោះស្រាយបងមកនេះចាម្ចាស់ផ្លាកលេខ1629បងដោះស្រាយបងមកនេះ ជំរាបសួរបងហើយបងខ្ញុំញញឹម ចាបង ហើយបងកំពុងស៊ីម៉ាំងមែនហើយអូនអូននេះគេអូនអូនជ្រូកអូស្អាតស្អាតវិញនៅក្រៅស្អាតស្អាតមែនបង លីមែនបងមិនប៉ុនចូល ហើយបងប្អូនគាត់បកកែត្រែនរឿងតហេតុការណ៍គាត់ដឹងលឿន ចារឿងតោះឲ្យការអត់ផុតពីម្លងពីក្រុមខ្ញុំបានទេបងចា ថ្ងៃការបានទៅអត់ ចា អារឿង គេ ប្លែក ជើញភ្ញៀវហើយ ជើញ បានទៅបង អូ ចា បានទៅតែខ្ញុំបានសម្ដែងរឿង ព្រោះគេហៅភ្ញៀវលើសអញ្ចឹងយើងសម្ដែងឲ្យត្រូវធិតពិតចា អូហើយឡើងសង្ហាសង្ហាមួយចង់ស្គាល់ ចា តាមមុនទៅកម្មវិធីបងជិះតាស្រង់នៅផ្សារចាស់សពីបងទៅ3ភាសាហើយ អូនៅអូសាសានមូនចាចា នូនហើយនេះឡើងស្តុកមែនបង អូយអត់ទេ មានរបបពិសេសកល អូស្មាឡើងស្តុកជិះអូននោះអត់ឃើញស្តុកឡើងគេដែរអត់ឃើញ ខ្ញុំប្រុសបងខ្ញុំមិនភេទពីនេះពូ អូឡើងសុំភូមិញញឹមដាក់មួយឃ្លីអាសាពុំមានភូមិញញឹម អូជំរាបសួរហ្នឹងបងចា 1 2 3តោះ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំសាវឌីមកពីអង្គភាពសារព័ត៌មានខ្ញុំញញឹមដែលហៅកាត់ថា B ស្មៃហត់ញូ ជំរាបសួរបងប្អូនអរគ្នាខ្ញុំបាទមកកន្លះមកពីខាងច្បក់ TV ឥឡូវយើងទទួលទាំងអស់គ្នាអត់ចេះទេ ខ្ញុំតិចឡើងសឹកមាត់ឯហ្នឹងឡើងហិចមាត់ ចុះអីគេអាតួនេះតួនេះ គឺគេវាយរហូត សាច់កម្ម សាច់កម្មហើយប្រពន្ធចង់ឥឡូវសម្រាប់ប្រពន្ធចង់មិនបានស្ដីប្រពន្ធចង់វិញគេវាយ ដោយសារតែតន់ត្រែនរបស់គេហើយណាមួយគឺខ្ញុំគឺជាតួសាច់កម្មប្រចាំក្រុមអញ្ចឹងតែមានរឿងតួណាដែលត្រូវគេវាយគឺនាងខ្ញុំ ចា បាត់នេះទៅចាប់ពេកបង ណា ដឹងទូបាត់ទៅចាប់ពេកអូនអីនិយាយលេងនិយាយលេងហើយគាត់ឡើងស្តុកធំស្អាត ចា ដល់នេះចុះអីគេអីគេលូទូរស័ព្ទគេហើយស្អីអីគេ អូវិញ្ញាណនាំ វិញ្ញាណនាំឥឡូវនេះទៅអារឿងមួយដែលអូនឯងអីគេដោះស្រាយនៅនេះតែតោះតោះសុំមកគ្នាតា បងមានបញ្ហាបងដោះស្រាយបងមកនេះចាម្ចាស់ផ្លាកលេខ1629បងដោះស្រាយបងមកនេះបងកូនប្រុសបងមកនេះ ញ៉ាំ ឥឡូវសុំអូនអីគេរឿងស៊ីកាដែលគេវាយបយតអស់ហត់បាត់ជើងនេះរឿងទៅញ៉ាំអាខុបកណាតអូន និយាយពីអីរត់ហ្នឹងហ្នឹងខ្ញុំរត់ហ្នឹង រត់ តែរត់រត់ឲ្យមើល ឯងមើលលេងថាឥឡូវមិនអីសុខបាយសុខបាយ បងណាបងឲ្យមើលរៀងមិនដឹងអី អូហើយហើយសក់ជាងមុនមានផលផលអូនផលអីសក់ជាងមុន អត់មានអីប្រែហ៎បង អត់គ្នាពិបាកចិត្តរឿង បាក់ចិត្តបាក់ចិត្តរឿងប្តីបង អូ ប្តីមានស្រីហើយយើងមានកូនមើលកូនតែឯង កូនតាអញ OK អរគុណសិបងមេលេបងអរគុណអរគុណ bye bye.